ะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะ ពុទ្ធាំសរណង្គច្ឆាមិ พุทธังสรณังคัจฉามิ ធម្មំសរណង្គច្ឆាមិ ธัมมังสรณังคัจฉามิ សង្ឃំសរណង្គច្ឆាមិ สังฆังสรณังคัจฉามิ ទុតិយំបិពុទ្ធាំសរណង្គច្ឆាមិ ทุติยัมปิพุทธังสรณังคัจฉามิ ទុតិយំបិធម្មំសរណង្គច្ឆាមិ ทุติยัมปิธัมมังสรณังคัจฉามิ ទុតិយំបិសង្ឃំសរណង្គច្ឆាមិ ทุติยัมปิสังฆังสรณังคัจฉามิ តតិយំបិពុទ្ធាំសរណង្គច្ឆាមិ ตติยัมปิพุทธังสรณังคัจฉามิ តតិយំបិធម្មំសរណង្គច្ឆាមិ ตติยัมปิธัมมังสรณังคัจฉามิ តតិយំបិសង្ឃំសរណង្គច្ឆាមិ ตติยัมปิสังฆังสรณังคัจฉามิ តិសរណកហណំបរិបុណ្ណំ อามะพันเต បាណាតិបាតាវេរមណីសិក្ខាបទាំងសមាទិយាមិ ปานาติปาตาเวระมณีสักขาปัจจังสมาธิเยมิ អតនេតិនីវេរមណីសិក្ខាបទាំងសមាទិយាមិ อัตตเนียเตียเนียเวระมณีสักขาปัจจังสมาธิเยมิ កាមេសុមិច្ឆាចារាវេរមណីសិក្ខាបទាំងសមាទិយាមិ กามเมสุมิชฌาจาราเวระมณีสักขาปัจจังสมาธิเยมิ អព្រាមចរិយាវេរមណីសិក្ខាបទាំងសមាទិយាមិ อะปรมจริยาเวระมณีสักขาปัจจังสมาธิเยมิ មុសាវាទាវេរមណីសិក្ខាបទាំងសមាទិយាមិ โมสาเวียเตียเวระมณีสักขาปัจจังสมาธิเยมิ សុរាមេរយមជ្ជបមាទដ្ឋានាវេរមណីសិក្ខាបទាំងសមាទិយាមិ สุราเมรยมัจจปมาสทานาเวระมณีสักขาปัจจังสมาธิเยมิ វិកាលភោជនីវេរមណីសិក្ខាបទាំងសមាទិយាមិ วิกาลโภชเนียเวระมณีสักขาปัจจังสมาธิเยมิ មច្ចគីតវេទិតវិសោកតេសនមេលាគន្ធវិលេបនធិរណមន្តនវិភូសនដ្ឋានាវេរមណីសិក្ខាបទាំងសមាទិយាមិ นัจจติตเวติตวิโสกัสสะสนะเวเนียปัญญวิเลปนันเทระนมันดนวิโภสนัทานาเวระมณีสักขาปัจจังสมาธิเยมิ ពុច្ចាសយនមហាសយនាវេរមណីសិក្ខាបទាំងសមាទិយាមិ อุจจาสัญญมหาสัญญนาเวระมณีสักขาปัจจังสมาธิเยมิทางกตังมนากตังพุทธปัญญาตังอุปาสัทธังอิมังจารตังอิมังจันติวังสังสังมะเทวะอภิระเหตังสัมมาทิเยมิខ្ញុំព្រះករុណាសូមសមាទាននៅឧបោសថសិលដល់ប្រកបព្រមដោយអង្គ8ដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់ទ្រង់ត្រាស់បញ្ញាទុកហើយនេះដើម្បីនឹងរក្សាឲ្យបរិបូរណ៍ប្របីអស់ការកំណត់ថ្ងៃនេះនិងយប់នេះ ធ្វើឲ្យច្បាស់នៅប្រណិបមានឯងដល់អនាគតទៅឯមុខនោះ อิมานิอัฏฐสักขาปะเตนิอุปาสถะไสละวะเสนอิมันจารตังอิมันจติวะสังสาธุกังกัตวาอัปปมาเตนะสมาระเหตเปง អាកផន្តេ សិលេនសុកតੰយន្តេសិលេនភោគសម្បតិសិលេនដពុតੰយន្តេតស្មាសិលំវិសោភយេ សាធុសាធុសាធុពុទ្ធយោខនិតោតោសោពុទ្ធោខមតោតាមមង្ខមេយោខនិតោសោធម្មោខមតោតាមមង្សង្ឃេខនិតោតោសោសង្ឃោខមតោតាមមង្ឧកាសៈចំសូមគោរពផនទេបបិទ្ធលោកម្ចាស់ដល់ចម្រើនតុំហេលោកម្ចាស់ទេសេដ្ឋាសូមទ្រង់សម្ដែងធម្មងនៅពធប្រកបពុទ្ធបរិស័ទចេះដឹងដើម្បីប្រាប់បានដល់តាមមេត្តានៃព្រះសម្មាសម្ពុទ្ធអង្គម្ចាស់ដែលបានរួចផុតចាកទុក្ខក្នុងជាតិដ៏មួយជាតិជាខានដល់ជំរឿហនេះឯងសូមអនុមោទនាស្ដាប់ធម៌ទេសនាយកបញ្ញា នមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈអ្នកមត្ថរតនតយសៈវត្តធាមីខ្ញុំព្រះករណាសូមនមស្ការចំពោះព្រះពុទ្ធរតនៈព្រះធម្មរតនៈព្រះសង្ឃរតនៈដោយសេចក្តីគោរពខ្ញុំព្រះករណាសូម នមស្ការចំពោះព្រះគ្រូចៅអធិការវត្តបន្ទាយដីសូមនមស្ការចំពោះព្រះគ្រូសូត្រស្ដាំសូត្រឆ្វេងក្នុងវត្តបន្ទាយដីនៅក្នុងថ្ងៃអសពនេះសូមលើកយកនៅមេតិកាធម៌មកសម្ដែង សត្វលោកធ្វើដំណើរបម្រើឲ្យចម្លងនៃរាគៈមិនត្រឹមតែមួយជាតិប៉ុណ្ណោះទេគឺត្រូវបម្រើគ្រប់គ្រប់ជាតិដរាបទាល់តែរាគាធិបតីត្រូវស្លាប់ដោយការប្រហារនឹងដាវគឺអរហន្តមគ្គញ្ញាណប៉ុន្តែសត្វលោកមិនងាយស្វែងរកដាវនេះបានស្រួលស្រួលទេព្រោះសត្វលោកស្ម័គ្រចិត្តចិញ្ចឹមរាគៈ ដោយចម្រើនឲ្យចម្រើនធំធាត់ហើយស៊ូតាមនៅតែធ្វើការបម្រើគ្មានរាថយដោយការចម្រើនធំធាត់នៃរាគៈយ៉ាងនេះរាគៈបានគ្រងរាញនៅក្នុងលោកទាំង6អារម្មណ៍ផ្សេងផ្សេងត្រូវបានរាគៈចាប់យកมันមានឱកាសឯណាដែលងាយស្រួលសម្រាប់សតិប្បដ្ឋានវិបស្សនាឡើយ សត្វលោកធ្វើតាមបញ្ជារបស់រាគៈទាំងថ្ងៃទាំងយប់ដោយស្មោះត្រង់បំផុតសូម្បីពេលដែលត្រូវធ្លាក់នរកម្ដងម្ដងព្រោះតែធ្វើបាបកម្មផ្សេងផ្សេងដើម្បីឲ្យបានលាភសក្ការៈកិត្តិយសកេរ្តិ៍ឈ្មោះសរសើរសុខយកមកបូជាឲ្យរាគាធិបតីនោះក៏មិនបាននៅទីពឹងអំពីរាគៈឡើយយ៉ាងនេះហើយក៏ដោយ ក្រោយពីបានរងទុក្ខធំក្នុងនរកប្រែតរួចហើយត្រូវមកបដិសន្ធិជាមនុស្សបន្តទៀតក៏ជាអ្នកនៅតែមិនរួញរាក្នុងការបំពេញនៅភារកិច្ចដើម្បីធ្វើខ្ញុំបម្រើឲ្យរាគាធិបតីបិសាចគឺវត្តដាក់ដែរតិកមេតិកាទី17 1ឧបណ្ណាធម្មាពួកធម៌ដែលកើតឡើងដោយបានដល់ខណ្ឌ5គឺចិត្ត121ជាវិញ្ញាណខណ្ឌចេតសិក52ជាខណ្ឌ3រូប28ជារូបខណ្ឌឧបាតៈហិតិភង្គៈនៃធម៌ហៅថាឧបណ្ណាធម្មា2អនុបណ្ណាធម្មាពួកធម៌ដែលមិនទាន់កើត វាតែវិបាកក្នុងភូមិ4និងកម្មមច្ចរូបចេញសង្ខារដតីទៀតជាអនាគត ជាអនាគតឈ្មោះថាឧបណ្ណាធម្មា3ឧបាទិណោធម្មាពួកធម៌ដែលប្រុងនឹងកើតឡើងបានដល់អនាគតនៃវិបាកចិត្តបាតទាំងអស់និងកម្មច្ចរូបទាំងអស់និព្វានជាតិតិកវិមុតព្រោះនិព្វានមិនមានការកើតឡើងហើយនឹងមិនមែនជាអនាគតឡើយសតិប្បដ្ឋានវាត្រូវតែដូច្នោះឯងព្រោះបានឃើញជាក់ស្ដែងតើចាំបាច់មិនអញ្ចឹងធ្វើអ្វីព្រមទៅស្ងប់ចិត្តតើអ្នកណាព្រមតាមអ្នកណាឆ្លើយថាមិនមែនព្រមតាមអ្នកណានោះទេតែគឺព្រមតាមអ្វីណាដែលជារបស់ពិតក្នុងជីវិតប្រចាំថ្ងៃត្រូវតែរៀនព្រមបន្តិចម្ដងបន្តិចម្ដងទោះជាកិលេសប្រកែកក៏ដោយបើចេះតែព្រមទៅអញ្ចឹងចុះបើលោភៈស្រឡាញ់មានតែព្រមលួចរបស់គេហើយបើខឹងចង់ជេរក៏ចេះតែព្រមជេរទៅឬយ៉ាងម៉េចនឹងឯងដែលថាមិនព្រមសូមជ្រាបឲ្យច្បាស់ថាគ្រប់តែកិលេសទាំងអស់សុទ្ធតែមិនព្រមតាមសេចក្តីពិតនៃសភាវធម៌សតិវិបស្សនាមិនមែនព្រមបណ្ដោយតាមអំណាចនៃកិលេសនោះទេប៉ុន្តែសតិវិបស្សនាព្រមចំពោះលក្ខណៈនៃសភាវធម៌មួយគឺកិលេសគឺវិសេសលក្ខណៈបានដល់លក្ខណៈពិសេសប្រចាំគ្រប់សភាវធម៌ដែលផ្សេងផ្សេងអំពីគ្នាដូចជាលោភៈមានការប្រកាន់នៅអារម្មណ៍ជាលក្ខណៈតោសៈកាចឬប្រទួតមោហៈមិនដឹងឬវង្វេងចក្ខុវិញ្ញាណមានការដឹងនៅរូបហើយអាស្រ័យចក្ខុវត្ថុជាលក្ខណៈដូចនេះជាដើមដែលជាលក្ខណៈពិសេសផ្សេងផ្សេងគ្នានៃបរមត្ថធម៌មិនមែនសត្វបុគ្គលឡើយគឺសាមញ្ញលក្ខណៈបានដល់លក្ខណៈស្មើគ្នានៃសភាវធម៌គឺស្មើដោយត្រៃលក្ខណ៍មានលក្ខណៈមិនទៀងជាដើមដែលជាសង្ខារធម៌សតិវិបស្សនាតាមលក្ខណៈទាំងពីរយ៉ាងទៅជាធម៌បដិបត្តិលះកិលេសមានមច្ឆាទិដ្ឋិជាដើមតិកមេតិកាទី18មួយអតីតាធម្មាពួកធម៌ជាអតីតបានដល់ចិត្តចេតសិករូបដែលបានកន្លងទៅហើយពួកធម៌ដែលកន្លងទៅគឺជាទោសនៃសង្ខារធម៌អតីតកាលប្រៀបដូចជាយៈពុំមានប្រាប្រណីក្នុងការទំពាស៊ីសពសត្វអតីតកាលគឺជាទុកពិតព្រោះមិនទៀងពេលវេលាដែលកន្លងទៅនាំយកទៅជាមួយនៅរូបវេទនាសញ្ញាសង្ខារនិងវិញ្ញាណជានិច្ចពុំមានផ្លិចអតីតកាលមានបច្ចុប្បន្នជាទីបំផុតខាងចុងតែមិនមានទីបំផុតខាងដើមបើសិនជាយល់ឃើញថាខណ្ឌបច្ចុប្បន្នធ្លាប់បានរស់នៅក្នុងអតីតកាលហើយនឹងបន្តទៅរស់នៅក្នុងអនាគតកាលទៀតនេះជាគ្រោះ2អនាគតាធម្មាពួកធម៌ជាអនាគតបានដល់ចិត្តចេតសិករូបដែលមិនទាន់មកដល់ឡើយបុគ្គលណាសង្ឃឹមអ្វីអ្វីក្នុងអនាគតមិនសោកស្ដាយអ្វីអ្វីក្នុងអតីតជាអ្នកឃើញស្ងាត់ក្នុងផាសៈបុគ្គលនោះមិនត្រូវនាំទៅដោយមិច្ឆាទិដ្ឋិកុំសង្ឃឹមអនាគតគឺសង្ឃឹមសង្ខារដែលមិនទាន់មកដល់ស្ដាយអតីតគឺស្ដាយអតីតគឺស្ដាយទុក្ខឯបច្ចុប្បន្នពឹងមិនបាននេះឯងដែលជាសង្ខារធម៌សេចក្តីមិនកង្វល់ព្រោះមិនប្រកាន់មាំនោះឯងជាទីពឹងទីពឹងដតីក្រៅអំពីនោះមិនមានទេព្រះតថាគតត្រាស់ហៅនៅទីពឹងនោះថាជាព្រះនិព្វានជា ជាទីអស់ទៅនៃជរានិងមរណៈអរិយមគ្គអង្គ8នាំឲ្យបានដល់ទីទីពឹង3បច្ចបណ្ណាធម្មាពួកធម៌ជាបច្ចុប្បន្នបានដល់ចេតសិករូបដែលកើតឡើងហើយចំពោះមុខការមិនប្រកាន់នៅបច្ចុប្បន្នថាជាតួខ្លួនថាជាសត្វបុគ្គលកំពុងរស់នៅឈ្មោះថាមិនរសេមរសាមក្នុងបច្ចុប្បន្នការកង្វល់ក្នុងសង្ខារឈ្មោះថាប្រាសចាកទីពឹងបុគ្គលឈ្មោះថាបាននៅទីពឹងព្រោះមិនមានកង្វល់ការមិនមានកង្វល់គឺព្រះនិព្វានមិនមែនចិត្តទេកិលេសជាគ្រឿងកង្វល់ដែលត្រូវលះបង់ដោយអរិយមគ្គមិនមែននិព្វានទេចិត្តស្អាតមិនមែននិព្វានទេចំណែកអរិយមគ្គក្តីអរិយផលក្តីក៏មិនមែនព្រះនិព្វានប៉ុន្តែអរិយមគ្គលះបង់កិលេសជាគ្រឿងកង្វល់នាំឲ្យបានដល់និព្វានដែលមិនមាននៅកិលេសជាគ្រឿងកង្វល់បច្ចុប្បន្នព្រាត់ប្រាសចាកអតីតអនាគតព្រាត់ប្រាសចាកបច្ចុប្បន្នចំណែកនិព្វានប្រាសចាកកាលទាំង3ពុទ្ធបរិស័ទដ៏ច្រើនបំពេញបុណ្យកុសលហើយចង់ឲ្យឆាប់បានដល់នៅព្រះនិព្វានព្រោះខ្លាចຕົកក្នុងវត្តដាក់ប៉ុន្តែទស្សនៈគឺសោតាបត្តមៈមិនទាន់ឃើញបុគ្គលណាម្នាក់ឬព្រះពុទ្ធអង្គណាសូម្បីតែមួយព្រះអង្គនៅក្នុងព្រះនិព្វាននោះឡើយដូច្នេះហើយតើព្រះពុទ្ធសម្ដែងថាធម៌ទាំងពួងជាអនត្តាគឺនិព្វានមិនមានសត្វបុគ្គលណាទាំងអស់សូម្បីសង្សារសូម្បីសង្ខារធម៌បន្តិចបន្តួចក៏គ្មានដែរហើយព្រះនិព្វានក៏មិនមានក្នុងសង្ខារធម៌គឺមានតែទុក្ខប៉ុណ្ណោះតិកមេតិកាទី19 1អតីតារមណាធម្មាពួកធម៌មានអារម្មណ៍ជាអតីតបានដល់វិញ្ញាណនញ្ចាយតនៈ3ដួងនេវសញ្ញានាសញ្ញាយតនៈ3ដួងចេតសិក30អាកាសានញ្ចាយតនៈកិរិយាជាអារម្មណ៍នៃវិញ្ញាណនញ្ចាយតនៈកុសលផងវិបាកកិរិយាផងក៏បានវិញ្ញាណនញ្ចាយតនៈទាំង3មិនមានអាកាសញ្ចាយតនៈវិបាកជាអារម្មណ៍ឡើយនេវសញ្ញានាសញ្ញាយតនៈមានអកិញ្ចញ្ញាយតនៈជាអារម្មណ៍នៃដូចអរូបទី2ដែរចិត្ត6ដួងចេតសិក30នេះមានអតីតារម្មណ៍តែម្យ៉ាងពួកធម៌មានអារម្មណ៍ជាអនាគតតែម្យ៉ាងមិនមានសតបដ្ឋាននាមធម៌អាចមានអារម្មណ៍អតីតបានព្រោះអនន្តរបច្ច័យអនន្តរៈប្រែថាមិនមានចន្លោះគឺខណៈចិត្តបានរលត់ទៅហើយជាបច្ច័យដល់ខណៈចិត្តមួយទៀតឲ្យកើតឡើងដោយមិនមានរវាងចន្លោះការសន្សំសន្តានល្អឬអាក្រក់យ៉ាងណាយ៉ាងណាត្រូវជំរុញតតខណៈចិត្តដោយបច្ច័យនេះឯងការចាំជាតិក្នុងអតីតគឺជានាមធម៌បច្ចុប្បន្នដែលមានអារម្មណ៍អតីតការរលឹកដល់ខណ្ឌអនាគតក៏ជានាមធម៌ក្នុងបច្ចុប្បន្នដែលមានអារម្មណ៍ជាអនាគតនាមធម៌គឺវេទនាខណ្ឌសញ្ញាខណ្ឌសង្ខារខណ្ឌនិងវិញ្ញាណខណ្ឌរួមជាមួយនឹងរូបធម៌ផងត្រូវជាខណ្ឌ5ខណ្ឌ5បច្ចុប្បន្នមិនមែនខណ្ឌ5ក្នុងអតីតជាតិឬខណ្ឌ5ក្នុងអនាគតជាតិឡើយសេចក្តីកង្វល់នឹងអនាគតជាតិនិងអតីតជាតិនិងសេចក្តីកង្វល់នឹងអនាគតជាតិមិនមានព្រោះបញ្ញាឃើញថាខណ្ឌ5ក្នុងបច្ចុប្បន្នមិនមែនជាខណ្ឌ5ជាតិមុនជាតិមកឡើយហើយការកង្វល់ ចំពោះខណ្ឌ5បច្ចុប្បន្នក៏មិនមានដែរព្រោះបញ្ញាបានប្រគល់ឲ្យសេចក្តីវិនិច្ឆ័យធ្វើជាម្ចាស់នៃខណ្ឌ5ជាបច្ចុប្បន្ននេះរួចស្រេចបាត់ហើយពីអនាគតារមណាធម្មាពួកធម៌មានអារម្មណ៍ជាអនាគតបានដល់ពួកធម៌មានអារម្មណ៍ជាអនាគតតែម្យ៉ាងមិនមានមហាវិបាកចិត្តបាត8ដួងសន្តិរណៈចិត្តបាត3ដួងហសិតបាតចិត្តបាត1ដួងចិត្តបាត12ដួងនេះបាននៅក្នុងបញ្ចទ្វាមានអារម្មណ៍បច្ចុប្បន្នប៉ុន្តែក្នុងមโนទ្វាមានអារម្មណ៍គ្រប់ការទាំង3មโนទ្វារិវចនៈចិត្តមួយដួងកាមមជ្ឈវ័ន28វាហសិតបាត1អបញ្ញា2ដួងចិត្តបាត31ដួងនេះមានអារម្មណ៍គ្រប់ការទាំង3ហើយអាចមានអារម្មណ៍ផុតចាកការទាំង3បានគឺមានបញ្ញត្តិនិងនិព្វានជាអារម្មណ៍តាមសំគួរតើមានសត្វក្នុងលោក6ឬទេ3បច្ចុប្បន្នណារមណាធម្មាពួកធម៌មានអារម្មណ៍ជាបច្ចុប្បន្នបានដល់តិបញ្ចវិញ្ញាណ10ដួងមโนធាតុតិកៈ3ដួងចេតសិកសម្បយុទ្ធ10 10ដួងចិត្តបាតដែលមានបញ្ញត្តិជាអារម្មណ៍ក្តីមាននិព្វានជាអារម្មណ៍ក្តីជាតិកៈវិមុតរូប28និងនិព្វានជាធម៌មិនមានអារម្មណ៍សតបដ្ឋានក្នុងជីវិតប្រចាំថ្ងៃដែលសន្មតថាជាបុគ្គលម្នាក់ម្នាក់ព្រោះមានធាតុមិនដឹងនៅអារម្មណ៍គឺរូបធាតុនិងធាតុដឹងគឺនាមធាតុលក្ខណៈមហាភូតរូបក្រៅដូចតែក្នុងដូចតែខាងក្នុងប៉ុន្តែសកាយទិដ្ឋិអាស្រ័យនឹងរូបណាតាំងនៅក្នុងរូបណាក៏ប្រកាន់រូបនោះថាជាសត្វមនុស្សស្រីប្រុសជាបុគ្គលតួខ្លួននាមធាតុដឹងនៅអារម្មណ៍ជាធម្មតាមិនថាអារម្មណ៍នោះប្រភេទណាឡើយរូបឬសម្លេងឬចិត្តចេតសិកខោទៀតប្រណិតឆ្ងាយចិត្តយ៉ាងណាយ៉ាងណានាមធាតុអាចដឹងបានទាំងអស់សូម្បីតែព្រះនិព្វានក៏ជាអារម្មណ៍នៃនាមធាតុចំពោះខ្លះដែរសតិវិបស្សនាព្រមតាមធាតុពិតនៃការដឹងអារម្មណ៍របស់នាមធម៌ហើយដោយសារការយល់ព្រមអំពីសតិប្បដ្ឋានវិបស្សនាសេចក្តីកង្វល់តាមផ្លូវចិត្តក៏ត្រូវកាត់បន្ថយតាមកម្លាំងនៃការព្រមដែរព្រោះវាជាការធម្មតានៃការដឹងអារម្មណ៍ប្រៀបដូចជាខ្យល់បក់ទោះជាបក់ត្រូវការឈើក្តីបក់ភ្លើងក្តីបក់ត្រូវម៉ូតលិមួកក្តីឬក៏បក់អ្វីអ្វីក៏ដោយជាធម្មតារបស់ខ្យល់វាអញ្ចឹងឯងគួរឃើញនាមធម៌ដែលដឹងនៅអារម្មណ៍ដូចជាខ្យល់ហើយលះបង់ការយល់ខុសថាជាសត្វបុគ្គលអ្នកដឹងនៅអារម្មណ៍នោះចោលចេញទៅបើសិនការដឹងនៅអារម្មណ៍ជាតួខ្លួនមែននោះតើចាំបាច់ដឹងអារម្មណ៍ដែលនាំឲ្យកើតទុក្ខកង្វល់ធ្វើអ្វីដូច្នេះបើយើងនៅតែប្រកាន់ថាខ្លួនដឹងនៅអារម្មណ៍ផ្សេងផ្សេងនោះគឺចាញ់សម្ពុតយុធូលីហើយធូលីគ្រឿងស្មោកគ្រោកជាឈ្មោះនៃអារម្មណ៍សម្ពុតយុធូលីជាឈ្មោះនៃធម៌ជាអកុសលវិបាកដឹងអារម្មណ៍មិនល្អជាធម្មតានៃសម្ពុតយុធូលីឬជូតរបស់ស្មោកគ្រោកយ៉ាងណាជាធម្មតានៃអកុសលវិបាកដែលជានាមធម៌ម្យ៉ាងត្រូវអកុសលកម្មជាបច្ច័យនាំឲ្យកើតហើយដឹងនៅអារម្មណ៍មិនល្អក៏យ៉ាងនោះដែរត្រូវតែព្រមជាមួយនឹងសច្ចធម៌ធម៌ទេសនាអាត្មាសម្ដែងក្នុងឱកាសនេះសន្មតថាចាប់តែប៉ុណ្ណេះឯងអេវ៉ាំង សាធុសាធុសាធុហាត់ខ្ញុំទាំងពីរគុំប្រណំអើយលើកឡើងមង្គមព្រះធម្មាព្រះសង្ឃសាវកព្រះឈ្នះមានសូមបានសុខាអើយប៉ុណ្ណេះអើយ ទូឯណាដែលខ្ញុំករណាធ្វើឲ្យនំព្រះគុណព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះគុណព្រះធម៌ព្រះសង្ឃអត់នៅសូមនងដល់ខ្ញុំព្រះករុណាចៃមកនេះអមើអើយភ្លេចបាត់ហើយ8ហី បីក្នុងបណ្ណាតបរណាចំពោះព្រះអង្គព្រះធម្មកតិកាចារពុទ្ធបរិស័ទទាំងអស់បានបូជាបានជ្រះថ្លាបូជាពធព្រះអង្គទ្រង់ប្រោសប្រទានសម្ដែងបានចំនួន84000បណ្ណាតមុនប្រោសតាទៅតាមពុទ្ធញ្ញាចុះបណ្ណាតមុនព្រះអង្គបានអ អនិច្ចាវត្តសង្ខារាឧបាទវយធម្មិណោឧបាជីត្វានិរឆន្ទតេសង្វោបសមោសុខោអ្នកទាំងឡាយទាំងបុរសទាំងស្ត្រីនៅចូលបាននៅប្រយោជន៍បាននៅសេចក្តីសុខចូលចម្រើនក្នុង